េកូឡុនប្រកាសថាការបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីគឺមិនត្រូវរងចាំភ្លើងខៀវពី NATO ឬទេព្រោះវាជាការចាំបាច់រដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសប៉ូឡូនរដ្ឋដូស្លាវស៊ីកូស្គីបានបញ្ជាក់ដូចនេះនៅក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មានស្វានស្ថាមកាលពីខែទី2កញ្ញាហើយត្រូវបានចុះផ្សាយដល់ Q Independent នៅខែទី3កញ្ញារដ្ឋមន្ត្រីការបរទេសប៉ូឡូនបានថ្លែងថាប៉ូឡូននិងប្រទេសជិតខាងរបស់អ៊ុយក្រែនចាំបាច់ត្រូវតែឆ្លើយតបនៅក្នុងការការពារដែនអាកាសលំហអាកាសរបស់ខ្លួនគឺមិនត្រូវទុកឲ្យក្រុមមីស៊ីលរបស់អ្នកឈ្លានពានចូលខាងក្នុងទឹកដីរបស់ខ្លួនបានដូចទីជាមួយគ្នានេះនាយករដ្ឋមន្ត្រីនៃប្រទេសប៉ូឡូនដូណាស្តាក់បានដឹងថាដ្រូនរបស់រុស្ស៊ីនេះជារបស់រុស្ស៊ីដែលកន្លងមកបានចូលលំហអាកាសនៃប្រទេសប៉ូឡូនក្នុងប្រតិបត្តិការវាយប្រហារលើទឹកដីរបស់អ៊ុយក្រែនគឺប៉ូឡូនបានត្រឹមតែចាប់សញ្ញារបស់ដ្រូននោះនេះតែមួយតែប៉ុណ្ណោះដើម្បីជាថាសម្ព័ន្ធភាពរបស់ប៉ូឡូនបានផ្ដល់ឲ្យរដ្ឋាភិបាលនៃប៉ូឡូននៅភាពអត់ធ្មត់ចំពោះការរំលោភបំពានលំហអាកាសរបស់ប៉ូឡូនប៉ុន្តែប៉ូឡូនទំនងអស់ភាពអត់ធ្មត់ហើយរដ្ឋមន្ត្រីការបរទេសប៉ូឡូនស៊ីស្កូស្គីបានប្រាប់ Final Shot ថាមទៀតថាសមាជិក NATO មួយនេះនឹងមិនរងចាំការអនុញ្ញាតពី NATO ឬទីបើត្រឹមតែប្រើប្រាស់សិទ្ធិការពារខ្លួនគឺអាចធ្វើបានគ្រប់កាលៈទេសៈទាំងអស់លោកបញ្ជាក់ថាប៉ូឡូនទំនងមិនរងចាំការអនុញ្ញាតពី NATO ឬទីហើយការវាយប្រហារទៅលើមីស៊ីលរបស់រុស្ស៊ីដែលខុសសំដៅមកក្បែរព្រំដែនរបស់ប៉ូឡូនក៏ប៉ូឡូនអាចមានសិទ្ធិបាញ់ទម្លាក់ផងដែរព្រោះចាំមិនចាំមីស៊ីលក៏វាអាចចូលរំលោភអាកាសរបស់ប៉ូឡូនផងដែរកាលពីដើមខែកក្កដាប៉ូឡូននិងអ៊ុយក្រែនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិសុខទ្វេភាគីជាមួយគ្នាប៉ុន្តែប៉ូឡូនក្នុងឋានៈជាសមាជិកនៃអង្គការយុទ្ធនាការហើយកិច្ចព្រមព្រៀងជាមួយអ៊ុយក្រែននៅក្នុងនោះមានការបដិញ្ញាចិត្តរួមគ្នាទៅវិញទៅមកក្នុងការការពារសន្តិសុខរបស់ប្រទេសទាំងពីរនេះហើយលទ្ធភាពគឺប៉ូឡូនមានសិទ្ធិក្នុងការបញ្ចប់លក្ខគ្រាប់មីស៊ីលរបស់រុស្ស៊ីបើទោះជាចូលលំហអាកាសនៃប្រទេសអ៊ុយក្រែនក៏ដោយបើទោះជាត្រូវនោះបើការវាយប្រហារលើលំហអាកាសនៃប្រទេសអ៊ុយក្រែនក៏ដោយហើយប៉ូឡូនត្រូវចាត់វិធានការដើម្បីបាញ់ទម្លាក់មីស៊ីលនិងដ្រូនរបស់រុស្ស៊ីទាំងនោះនេះបើយោងតាមកិច្ចព្រមព្រៀងទ្វេភាគីរុស្ស៊ីនិងអ៊ុយក្រែនស្តីអំពីសន្តិសុខរវាងប្រទេសទាំងពីរនេះអគ្គលេខាធិការអង្គការយុទ្ធនាការជេនស្ទូសេមបឺនៅតែមិនទាន់ប្រកាសពីការដែលប្រទេសណាមួយរបស់សមាជិក NATO មានសិទ្ធិពេញលេញក្នុងការវាយទៅលើទីតាំងរបស់រុស្ស៊ីនោះទេគឺមិនទាន់ប្រកាសដាច់ណាត់ថាមានសិទ្ធិក្នុងការបាញ់ទម្លាក់គ្រាប់មីស៊ីលឬដ្រូនរបស់រុស្ស៊ីនោះទេលើកលែងតែមីស៊ីលនិងដ្រូនទាំងនោះវាចូលលំហអាកាសរបស់ប្រទេសសមាជិកនៃអង្គការ NATO តែនៅពេលនេះរដ្ឋាភិបាលប៉ូឡូនចេញមកគេហើយគឺប្រកាសថាឲ្យតែមីស៊ីលរបស់រុស្ស៊ីហោះក្បែរលំហអាកាសនៃព្រំដែនរបស់ប៉ូឡូនត្រូវតែបាញ់ទម្លាក់ហើយបើយោងតាមស្ថិតិយាប៉ូឡូនអ៊ុយក្រែននោះគឺមិនបាច់ចាំហោះក្បែរលំហអាកាសប៉ូឡូនទីឲ្យតែហោះលើលំហអាកាសរបស់អ៊ុយក្រែនគឺប៉ូឡូនអាចបាញ់គ្រាប់មីស៊ីលទម្លាក់ជាមួយគ្នានេះរដ្ឋមន្ត្រីការបរទេសប៉ូឡូនបានបញ្ជាក់ថាគោលដៅនៃការបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីនោះគ្មានអ្វីថាប៉ូឡូនខុសច្បាប់នេះទេព្រោះហានិភ័យវាមិនបើលំហអាកាសរបស់ប៉ូឡូនគឺត្រូវតែបាញ់ទម្លាក់លោករដ្ឋមន្ត្រីបញ្ជាក់ថាកន្លងមកប៉ូឡូននៅតែស្ទាក់ស្ទើរមិនព្រមអនុវត្តបែបនេះទេដោយរងចាំការអនុញ្ញាតពីទីបញ្ជាការកណ្ដាលនៃអង្គការយុទ្ធនាការលើប្រជាតែនៅពេលនេះលោករដ្ឋមន្ត្រីការបរទេសប៉ូឡូនស៊ីស្កូស្គីបញ្ជាក់ថាវាដល់ពេលហើយដែលប៉ូឡូនត្រូវបាញ់ទម្លាក់គ្រាប់មីស៊ីលរបស់រុស្ស៊ីកាលពីថ្ងៃទី26សីហា
បើប្រនបត្តិការដោយបានមីស៊ីបាលីស្ទិកដតតលមរណភ័យប្រពីគ្រាប់ចូលទីតាំងជាច្រើនរបស់ប្រទេសអ៊ុយក្រែនមីស៊ីមួយចំនួនធ្លាក់ក្បែរព្រំដែនរបស់ប៉ូឡូនគិតផងនៅព្រឹកខាងលិចនៃប្រទេសអ៊ុយក្រែននៅពេលនេះប៉ូឡូនបានបញ្ចេញយន្តហោះចម្បាំងរបស់ខ្លួនហោះសំកាំងដើម្បីតាមក្លំនិងតាមចាប់រូបភាពក្របមីស៊ីលរបស់រុស្ស៊ីយន្តហោះជាច្រើនរបស់ប៉ូឡូនពេលនោះបានត្រឹមតែហោះសំកាំងមើលប្រតិការនៃការវាយប្រហារក្របមីស៊ីលរបស់រុស្ស៊ីលើអ៊ុយក្រែនតែប៉ុណ្ណោះប៉ូឡូនបានប្រកាសថាជារឿងចាំបាច់នៅពេលនេះគឺមិនទុកពេលឲ្យក្របមីស៊ីលរបស់រុស្ស៊ីចូលលំហអាកាសប៉ូឡូនបានដាច់ខាតយ៉ាងតែក្របមីស៊ីលរបស់រុស្ស៊ីបានចូលខាងក្នុងទឹកដីនៃប្រទេសប៉ូឡូនគឺតាមព្រំដែនរបស់ប៉ូឡូនជាប់នៅអ៊ុយក្រែនចំនួន2លើកមកហើយហើយដ្រូនក៏បានការវាយប្រហារចំនួន1លើកផងដែរចាប់តាំងពីសង្គ្រាមផ្ទុះនៅប្រទេសអ៊ុយក្រែនខែទី22ខែឆ្នាំ2022មកលោកប៉ូឡូនបានប្រកាសអង្គការថ្កោលទោសចំពោះរុស្ស៊ីដែលបានការវាយប្រហារជ្រុលជ្រួសមកលើទឹកដីរបស់ប៉ូឡូនស្វែងរកអន្តរាគមន៍ពីណាតូជាញឹកញាប់ដើម្បីឲ្យប៉ូឡូនមានសិទ្ធិក្នុងការបាញ់ទម្លាក់ក្រុមមីស៊ីលរបស់រុស្ស៊ីទាំងនោះណែប្រទេសរូម៉ានីដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនក៏តែងតែរងការគំរាមកំហែងពីក្រុមមីស៊ីលរបស់រុស្ស៊ីផងដែរជាមួយគ្នានេះយន្តហោះចម្បាំងរបស់រុស្ស៊ីពេលខ្លះក៏ហោះលើលំហអាកាសនៃប្រទេសរូម៉ានីរូម៉ានីហ៊ាននឹងបាញ់ទម្លាក់យន្តហោះទាំងនោះទៅហើយតែលុត្រាតែទទួលការអនុញ្ញាតពីណាតូជាមួយសិនតែសូមជម្រាបថាប្រទេសប៉ូឡូននេះក៏ពុំតែវត្តវន់យុតិជនជនភៀសខ្លួននៃប្រទេសអ៊ុយក្រែនដែលរត់មកភៀសខ្លួននៅលើទឹកដីប្រទេសប៉ូឡូនយ៉ាងតិចប្រមាណជា150,000នាក់ដើម្បីបំពាក់អាវុធឲ្យពួកគេហើយបញ្ជូនទៅសមរភូមិក្រោយពីវឹកវើអំពីការប្រព្រឹត្តអាវុធស្ទាត់ជំនាញហើយនៅប៉ូឡូនដែលវឹកវើយុទ្ធជនរបស់អ៊ុយក្រែននេះក៏យងតាមការបង្កើតនៃកិច្ចព្រមព្រៀងសន្តិសុខទ្វេភាគីរវាងប្រទេសទាំងពីរផងដែរមាននាមនៃប្រទេសប៉ូឡូនមានទាំងប្រធានាធិបតីអង់ជេដូដាតែងតែប្រមានរុស្ស៊ីថាបារុស្ស៊ីរៀបបំបែកខ្សែការពាររបស់អ៊ុយក្រែនបានហើយជ្រុលមកពីនឹងព្រំដែននៃប្រទេសប៉ូឡូនវាមានពេលតិចណាស់ដែលប៉ូឡូនទុកឱកាសនេះមិនវាប្រាទលើរុស្ស៊ីនោះលោកប្រមានថាប៉ូឡូនត្រូវកែការពារការវាប្រាណាមួយរបស់រុស្ស៊ីមកលើទឹកដីនៃប្រទេសប៉ូឡូនហើយចាំមិនចាំប៉ូឡូនក៏មានសិទ្ធិក្នុងការលើកទ័ពចូលខាងក្នុងទឹកដីអ៊ុយក្រែនផងដែរបើរុស្ស៊ីរត់ចូលខាងក្នុងទឹកដីរបស់ប៉ូឡូននោះចាំមិនចាំប៉ូឡូនប្រកាសថាវាជាសង្គ្រាមរុស្ស៊ីជាពេលប៉ូឡូនអកលិកាតិកាអង្ការយុធនាតូចិនស្ទូសាប៊ុកបានថ្លែងថាបើប៉ូឡូនខ្លះក្នុងសង្គ្រាមឬប្រទេសណាមួយណាជាសមាជិកនៃអង្ការណាតូខ្លះក្នុងសង្គ្រាមឆ្លៀតពេលរបស់រុស្ស៊ីនោះវាថ្លែងទៅជាសង្គ្រាមដែលណាតូនិងរុស្ស៊ីហៅចាំមិនចាំវាជាសង្គ្រាមណាតូជំនួសឲ្យអ៊ុយក្រែនហើយលោកចិនស្ទូសាប៊ុកបានថ្លែងថាណាតូអនុវត្តមាត្រាទី5របស់ខ្លួនព្រមគឺបើប្រនបាការជួយសមាជិករបស់ខ្លួនដែលខ្លះក្នុងការឆ្លៀតពេលនោះប្រសិនបើរុស្ស៊ីគេតែបាត់ទាំងកិច្ចរឹបបើការវាប្រាចូលទៅលើទីតាំងនៃសមាជិករបស់ណាតូមិនថាប៉ូឡូននោះទេប្រទេសដែលរុស្ស៊ីចេះតែចាំកម្រិតកំហែងវាយកកាន់កាប់វិញនោះមាន3ប្រទេសជាប្រទេសតូចមួយមានព្រំដែនជាប់រុស្ស៊ីនិងអ៊ុយក្រែនគឺប្រទេសអេស្តូនីលីទុយានីនិងឡាតវីអកលិកាតិកាអង្ការយុធនាតូចេញស្ទូសាប៊ុកបានថ្លែងថាប្រទេសទាំងអស់នៅជាប់ព្រំដែនអ៊ុយក្រែនជាប់ព្រំដែនរុស្ស៊ីសុទ្ធតែមានវត្តមានរបស់ទ័ពណាតូរត់ទៅហើយចុងក្រោយនេះសារព័ត៌មានរបស់អាល្លឺម៉ង់បានចុះផ្សាយថាអាល្លឺម៉ង់ត្រៀមទ័ពយ៉ាងច្រើនបំផុតសម្រាប់អន្តរាគមន៍ជួយសមាជិកណាតូអាល្លឺម៉ង់ត្រៀមទ័ពរហូតដល់80,000នាក់នោះហើយមួយចំនួនដាក់ពង្រាយនៅអឺរ៉ុបខាងកើតរត់ទៅហើយណាតូប្រកាសថាខ្លួនគេមានទ័ព3លាននាក់នៅក្នុងដៃជាទ័ពសកម្មហើយមានរថក្រោះរថភ្លើងដៃ20,000គ្រឿងរុស្ស៊ីក៏តែងតែប្រមាណថាបាយពួកណាតូបញ្ជូនទ័ពរបស់ពួកគេចូលខាងក្រុមទឹកដីនៃប្រទេសអ៊ុយក្រែនវាមិនមែនជាសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីទេនោះទេវាចូលដំណាក់ការសង្គ្រាមរបស់ពួកណា
តោរបស់ពួកបច្ចេកប្រទេសជាមួយនឹងរុស្ស៊ីហើយចាំចៅរុស្ស៊ីនឹងឆ្លើយតបគ្រប់ទម្រង់នៃសង្គ្រាមទាំងអស់ដែលរាប់ទាំងការបាញ់ប្រហារដោយអាវុធនុយក្លេអ៊ែរជាអាវុធប្រឡាយលោកដ៏គ្រោះថ្នាក់បំផុតផងដែរមានក្រុមឡើងប្រមានថាប្រទេសទាំងអស់សមាជិកណាតោមិនត្រូវមានវត្តមាននៅលើទឹកដីអ៊ុយក្រែនដូចខាត